្រុមអ្នកជំនាញកសិកម្មបានអះអាងថាការនាំចេញគ្រាប់ស្វាយចន្ទីស្រស់ទៅកាន់បរទេសកំពុងមានសន្ទុះខ្លាំងការមានសន្ទុះនេះធ្វើឲ្យប្រជាកសិករជាច្រើនកំពុងមានក្តីសង្ឃឹមនិងមានការខិតខំប្រឹងប្រែងធ្វើកសិកម្មសូមស្ដាប់សេចក្តីរាយការណ៍ពីស្ដាដោយលោកស្រីកឹមជៀងដូចតទៅក្រុមអ្នកជំនាញខាងផ្នែកកសិកម្មបានអះអាងដូចគ្នាថាការនាំចេញគ្រាប់ស្វាយចន្ទីស្រស់ទៅកាន់បរទេសកំពុងមានសន្ទុះយ៉ាងខ្លាំងដោយត្រឹមរយៈពេល6ខែដើមឆ្នាំ2024ប៉ុណ្ណោះការនាំចេញមានទំហំទឹកប្រាក់ប្រមាណជា 1,000 លានដុល្លារក្នុងចំណោមផលិតផលកសិផលរបស់កម្ពុជានាំចេញប្រមាណជា 57%គិតត្រឹម6ខែដំបូងនៃឆ្នាំ2024ប្រមាណនាំចេញកសិផលពីកម្ពុជាកើនឡើងដល់ 57% ធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2023ភាគច្រើនដោយសារកំណើននៃការនាំចេញដំឡូងមីគ្រាប់ស្វាយចន្ទីនិងស្រូវនេះបើតាមលោកខឹមហ្វីណង់អ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាណនិងនេសាទលោកខឹមហ្វីណង់បានប្រាប់មជ្ឈមណ្ឌលព័ត៌មានដើមអំពិលនាថ្ងៃទី11កក្កដាថាក្នុងទំហំនៃការនាំចេញដែលគិតជាទឹកប្រាក់មានប្រមាណជា 1,000 លានដុល្លារនេះបានបង្ហាញពីសក្តានុពលយ៉ាងសម្បើមរបស់គ្រាប់ស្វាយចន្ទីកម្ពុជាដោយលោកគូបញ្ជាក់ថាហើយអ្វីដែលយើងគួរកត់សម្គាល់ឯនោះគឺការនាំចេញនៅដំណាំស្វាយចន្ទីជាគ្រាប់ឆៅដែលរហូតមកដល់ពេលនេះគឺការនាំចេញគ្រាប់ស្វាយចន្ទីទៅកាន់ទីផ្សារបរទេសមានទំហំរហូតដល់ទៅប្រហែលជា 1,000 លានដុល្លារស្មើនឹងប្រមាណ 1/3 នៃទំហំនាំចេញសរុបរបស់កម្ពុជាហើយនេះយើងគិតត្រឹមតែ6ខែហើយនេះយើងគិតត្រឹមតែការនាំចេញឆៅប៉ុណ្ណោះដែលបានបង្ហាញពីសក្តានុពលដ៏ធំប្រសិនបើការនាំចេញស្វាយចន្ទីនេះត្រូវបានកែច្នៃមុននឹងធ្វើការនាំចេញសម្រាប់លោកសួយកុកធានអនុប្រធានសមាគមគ្រាប់ស្វាយចន្ទីបានទទួលស្គាល់ពីទិន្នផលគ្រាប់ស្វាយចន្ទីសម្រាប់ឆ្នាំ2024នេះកើនឡើងទិន្នផលទាំងតម្លៃនិងគុណភាពល្អគណៈនៅអាហ្វ្រិកគុណភាពបានធ្លាក់ចុះយ៉ាងខ្លាំងលោកថាមូលហេតុនៃតម្លៃល្អនេះដោយសារអាហ្វ្រិកវាធ្លាក់ទិន្នផលរួចហើយនៅកូឌីវ័រដែលជាប្រទេសនាំចេញទី1ហ្នឹងបិទបើកឥឡូវបិទទៀតហើយដល់ពេលបិទទៀតទៅឥឡូវក៏ជ្រោកតម្លៃចន្ទីស្ងួតរបស់យើងឡើងខ្លាំងទៀតដែរឈ្មួញពីវៀតណាមមកទិញខ្លាំងមែនទែនលោកក៏បានបង្ហាញពីការរំពឹងទុកជាមុនថាក្នុងចន្លោះពី3ទៅ5ឆ្នាំទៀតគ្រាប់ស្វាយចន្ទីកម្ពុជានឹងមានទំហំនាំចេញកើនឡើងដល់ជាង1លានតោនដូចនៅឆ្នាំ2021ដែរគណៈការនាំចេញបច្ចុប្បន្នមានប្រមាណជា80ម៉ឺនតោនដែលនេះបង្ហាញថាការនាំចេញរយៈពេល6ខែឆ្នាំនេះច្រើនជាង6ខែឆ្នាំមុនចំពោះការដំដោះវិញលោកក៏បានអង្កេតថាមានការកើនឡើងដែរដោយនៅក្នុងរយៈពេល2ឆ្នាំមកនេះសុទ្ធសឹងតែរកកូនដាំពុំបានក្នុងគ្រាដាំតែ2ទៅ3ឆ្នាំប៉ុណ្ណោះនឹងទទួលបានផលដូចចំណុចលោករៀបរាប់នេះលោកក៏ប្រមាណមើលថាក្នុងពី3ទៅ5ឆ្នាំទៀតគ្រាប់ស្វាយចន្ទីនឹងឡើងដល់កម្រិតលេខ1ក្នុងការនាំចេញមិនចាញ់កោះដវល់ឡើយលោកសួយកុកធានបានដឹងទៀតថាសម្រាប់ឆ្នាំនេះការនាំចេញគ្រាប់ស្វាយចន្ទីមានសន្ទុះក៏ជាឱកាសសម្រាប់កម្ពុជាដោយប្រទេសដែលជាគោលដៅនាំចេញសម្រាប់ដំណាំគ្រាប់ស្វាយចន្ទីដូចជាកូដវ័រអាហ្វ្រិកឥណ្ឌូនេស៊ីនិងឥណ្ឌាបាននឹងកំពុងជួបបញ្ហាប្រឈមលើការប្រែប្រួលអាកាសធាតុចំពោះដំណាំប្រភេទនេះបើតាមលោកសួយកុកធានដែរតម្លៃគ្រាប់ស្វាយចន្ទីគ្រាមានតម្លៃពី7,200រៀលទៅ7,700រៀលក្នុង1គីឡូក្រាមដែលមានការសម្រុកទិញពីឈ្មួញដល់កសិករដាំស្វាយចន្ទីឈ្មោះត្រីកំស្រេងក៏បានបង្ហាញអារម្មណ៍ក្រោយទទួលដំណឹងពីសមាគមថាតម្លៃគ្រាប់ស្វាយចន្ទីមានតម្លៃខ្ពស់ក្រៅប្រទេសផលិតដូចជាកូដវ័រធំជាងគេជួបបញ្ហាប្រឈមអាចនាំចេញដែលនេះជាឱកាសល្អសម្រាប់កម្ពុជាលោកថាចេះធ្វើឲ្យប្រទេសដែលកែច្នៃស្វាយចន្ទីធំជាងគេលើពិភពលោកគឺប្រទេសវៀតណាមហ្នឹងមានការខ្វះខាតទៅលើវត្ថុធាតុដើមគឺគ្រាប់ស្វាយចន្ទីនេះឯងអញ្ចឹងហើយបានជាតម្លៃវាមានការកាន់ឡើងដោយសារតែវៀតណាមខ្វះអញ្ចឹងគាត់ត្រូវតែបង្ខំចិត្តចូលមកស្វែងរកទិញគ្រាប់ស្វាយទីឆៅពីកម្ពុជាយើងអញ្ចឹងហើយត
ម្លាយស្វាយចន្ទីនៅកម្ពុជាយើងក៏យើងថ្លៃល្អប្រសើរសម្រាប់ឆ្នាំហ្នឹងអញ្ចឹងណាបើទោះបីជាមានតម្លៃថ្លៃលើគ្រាប់ស្វាយចន្ទីយ៉ាងណាក៏ដោយក៏លោកត្រីកំស្រេងមិនបង្កើនទំហំដីលើការដាំដុះទៀតនោះទេតែលោកនឹងពង្រឹងលើបច្ចេកទេសលើការដាំដុះវិញដើម្បីបង្កើនទិន្នផលសូមបញ្ជាក់ថាដំណាំស្វាយចន្ទីជាដំណាំកសិឧស្សាហកម្មនិងជាដំណាំអត្ថភាពមួយក្នុងចំណោមដំណាំអត្ថភាពទាំង12មុខដែលរាជរដ្ឋាភិបាលបាននឹងកំពុងផ្តោតយកចិត្តទុកដាក់លើការបង្កើនផលិតភាពនិងការប្រកួតប្រជែងតាមរយៈការធ្វើពិពិធកម្មសេដ្ឋកិច្ចក្នុងសកលភាពដែលមានតម្លៃខ្ពស់ក្នុងនោះរាជរដ្ឋាភិបាលបានកំណត់គោលដៅថានឹងធ្វើឲ្យកម្ពុជាក្លាយជាអធិរាជនៃការនាំចេញស្វាយចន្ទីទាំងស្រស់និងក្រៀមដើម្បីសម្រាប់មហិច្ឆតាប្រកួតប្រជែងក្នុងតំបន់និងពិភពលោក